ដើម្បីបង្ការជំងឺមហារីកស្ដន់នេះទី1យើងត្រូវគេចចេញពីការហូបជាតិខ្លាញ់ខ្លាំងពេកប្រៃខ្លាំងពេកឬក៏របបអាហារណាដែលធ្វើឲ្យធាត់ជ្រុលហើយត្រូវមានលំហាត់ប្រាណត្រឹមត្រូវទៅតាមវ័យផងដែរនិងសម្រាប់អ្នកដែលចូលចិត្តហូបស្រាលើសពី1កែវក្នុងមួយថ្ងៃជាទូទៅគឺលើសពី200មីលីលីត្រក្នុងមួយថ្ងៃហើយសម្រាប់ស្ត្រីវិញគួរតែមានកូនឲ្យបានលើសពី2មុនវ័យ25ឆ្នាំនឹងគឺអាចគេចផុតពីហានិភ័យខ្ពស់នៅក្នុងជំងឺមហារីកស្ដន់នេះចូលទៅក្នុងប្រអប់សួយរបស់ YouTube នឹងវាពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត